ដែលឡាស៊ីមង្គលគៀវគាត់មួយទៀតអបាបកាបកែបាវីវិជ័យចតវីរបស់កលកុមរគូអាប់ដឡាស៊ីអធិជនមួយរបស់អាប់ដឡាស៊ីគាត់ជិះក្រោមតែវាយមកចេញស្រាប់មួយទៀតរបស់វិជ័យបាទចូលវាយកាត់តវិជ័យបាទគម្រប់គុំកែឆ្វេងអត់គាត់ចូលនេះបាទយកមួយរបស់វិជ័យកាត់ជើងក្រោមកាប់កែសងវិញមកស្នាមរបស់អាប់ដឡាស៊ីបាទកាត់ជើងក្រោមវិញទីកូនរបស់វិជ័យបាទវាយអូយបាទលោកអញ្ញាកណ្ដាលឆាក់បុកតិចដែរបាទពុកអីវិញចូលមួយហ្នឹងគឺសន្លប់លោកអញ្ញាកណ្ដាលបាទផៅឈូអូទៅទៀតគាត់ជើងក្រោមរបស់វិជ័យគាត់ជើងក្រោមទៀតបាទមានវិជ័យអាប់ដឡាស៊ីវាយមកឆ្វេងឆ្វេងបាន2អូហើយអីវិជ័យកាត់វិជ័យចូលដៃនេះទៀតបាទវិជ័យបោះជង្គង់ទៅចូលដៃឆ្វេងវិញអេបាទបំរុងជង្គង់ហោះទៅទៀតបាទតែក្រៅមួយអូគាត់មកពលខ្លួនបញ្ជុំមកបាទស្មារតីវិជ័យបាទតែឆ្វេងវិជ័យអូអូជើងដៃពីអាប់ដឡាស៊ីអញ្ញាបាទឆក់ឆ្វេងបាទមួយបាទពីកីឡាករម៉ូរ៉ូកូបាទវាយស្នាមសងមកបោះវិជ័យបាទលឿនបាទសម្រាប់កីឡាករម៉ូរ៉ូកូបាត់គាត់ជើងក្រោមមួយណែចូលដៃស្នាមមួយទៀតបាត់បាទវិជ័យវាយឆ្វេងគាត់ជើងក្រោមស្នាមបាទអាប់ដឡាស៊ីបាទអត់គាត់ទៅយើងវិជ័យទេបាទដើរចូលបាទជីជើងឆ្វេងគាត់បាត់ទម្លាក់អាវុធមកកាត់មកកែមកវិជ័យផុតទៀតបាទវាយឆក់ឆ្វេងរបស់អាប់ដឡាស៊ីបាទគាត់ជើងក្រោមមកវិជ័យអាប់ដឡាស៊ីតាមបាទអាប់ដឡាស៊ីដល់ជួចូលទៀតតែអត់ទៀតទត់ជើងក្រោមទៀតរបស់វិជ័យអោកាប់បកឯងរបស់វិជ័យតយឯងនោះនោះបាទចូលបកឯងមករៀនថយប្រទេសសង្កាក់ទឹកស្លុកបាទអត់បែកទេវិជ័យកាប់កែឆ្វេងចូលចាក់លោកអញ្ញាក្រាស់ស្លឿនទៀតទៅបែកសិនអត់ទត់បែកទេបាទក្រត់ដល់ស្នាមបាទស្នាមបាទណាស់ណាស់អោតាន់មួយទៀតតាន់លើចូលកោបាទពីដែរបាញ់បាញ់បាទទៀតបាញ់ឆ្វេងពីអាប់ដឡាស៊ីបាទជាក្រោមមួយទៀតរបស់អាប់ដឡាស៊ីចុះទី1ឯណោរកបាទវិជ័យឆក់មួយអោតាន់ជាក្រោមមួយទៀតរបស់វិជ័យបាទហើយមួយតាន់ជាក្រោមរបស់វិជ័យតាន់ឆ្វេងរបស់អាប់ដឡាស៊ីបាទយកមកតាក់ឆ្វេងរបស់អាប់ដឡាស៊ីឆក់ឆ្វេងនេះវាយពួរទៅអត់ដល់ទេបាទចូលឆ្វេងបាទអាប់ដឡាស៊ីវិជ័យទុតជើងក្រោមចូលស្រាប់ទៅរបស់អាប់ដឡាស៊ីអាយ៉ាតោះស្រួលទេបាទវិជ័យកាប់ជុំដល់របស់វិជ័យបាទចាក់ខាងលើលោកអញ្ញាណាបាទស្វិនគេចូលបែរសិនបាទតាទៀតបាត់បោបាទពេលអាប់ដឡាស៊ីអូបាទលោកអញ្ញាកណ្ដាលបញ្ញាបញ្ញាឯងបាទចូលវាយឆ្វេងបោះអាប់ដឡាស៊ីតោះឲ្យតាក់តាក់ទាត់មួយទៀតផុតបាត់បាទណូណូណូបាទហាទាញសំភាតវាយអូចូលចាប់ជំនីអូចង្កាច់ណាស់បាទមួយជើងរបស់វិជ័យបាទប៉ុន្តែអាប់ដឡាស៊ីអត់ឲ្យទាត់ចូលឆ្វេងរបស់វិជ័យគាត់ឆ្វេងបើសោះវិញបាទដឡាស៊ីវាយឆក់ឆ្វេងផុតតិចទៀតគាត់ជើងការរបស់វិជ័យចូលដល់ព្រៃវាយកាមួយហើយរបស់អាប់ដឡាស៊ីចូលឆ្វេងចូលស្នាមបោះកែងរបស់វិជ័យចាក់ឈ្មោះអាប់ដឡាស៊ី
គុំបាទឡាស៊ីជុំគុំវិជ័យលោកកញ្ញាកណាបានសម្រេចជ័យបបៃបាទកែងស្រួយស្រួយជើងវែងវែងតាលោកកញ្ញាកណាប្រយ័ត្នប្រយែងអូគាត់ជិះក្រោមមួយពីអាប់ដឡាស៊ីគាត់ជិះក្រោមសងបញ្ញាបបវិជ័យបាទគាត់ឆ្វេងរបស់អាប់ដឡាស៊ីគាត់ឆ្វេងមួយទៀតថតអស់គុំជួបវាយចេញឆ្វេងបបវិជ័យអូដល់ព្រៃវែងកាបាទរបស់អាប់ដឡាស៊ីចូលស្រាប់តែទៀតគាត់ឆ្វេងមួយទៀតរបស់អាប់ដឡាស៊ីគាត់ឆ្វេងទៀតអូបាទបាទអត់ឲ្យទីសមៀនអេបែបណាអត់ឲ្យទីសមៀនវាយឯងបាទតោះអូខេព្រឹកមកថានីយូអត់ទៀតគាត់ឆ្វេងទៀតរបស់អាប់ដឡាស៊ីគាត់ជិះក្រោមទៀតវាយឆក់ឆ្វេងពីកីឡាករម៉ូរ៉ូកូអាប់ដឡាស៊ីបាទវិជ័យវិជ័យដើរចូលវិញម្ដងតោះគាត់ឆ្វេងទៀតរបស់អាប់ដឡាស៊ីបាទគាត់ខ្ពស់បាទអឡគាត់ទាត់មួយរបស់វិជ័យស្ដាប់អាប់ដឡាស៊ីតែជិះក្រោមគាត់ឆ្វេងអត់ជាប់ឆ្វេងទៀតអើចាំឲ្យចេញឯទៀតអត់ទាត់លើពលមកវិជ័យនេះគុណគុណបាទអាប់ដឡាស៊ីថយបន្តិចវិជ័យដើរចូលចុះមកចូលឯឆ្វេងវិញរបស់អាប់ដឡាស៊ីចូលឆ្វេងទៀតអូអាប់ដឡាស៊ីតាមគាត់ឆ្វេងទៀតផុតដូចគ្នាបាទវាយលើផុតគាត់មិនមកវិជ័យគាត់សងវិញរបស់អាប់ដឡាស៊ីតាមទៀតវាយឆ្វេងវាយស្នាមអាប់ដឡាស៊ីគាត់ជើងក្រោមសងរបស់វិជ័យហ៊ឹមអូគាត់ជើងក្រោមរបស់អាប់ដឡាស៊ីចាប់ទៅពីបាទទៀតគាត់ជើងក្រោមមួយគាត់ជើងក្រោមមួយទៀតរបស់អាប់ដឡាស៊ីជាឆ្វេងរបស់អាប់ដឡាស៊ីអូអូទៅឆ្វេងផ្នែកទៀតរបស់អាប់ដឡាស៊ីគាត់ជើងក្រោមមកវិញចៃតបប្រែខាងការរបស់អាប់ដឡាស៊ីគាត់ឆ្វេងរបស់អាប់ដឡាស៊ីនោះគាត់ឆ្វេងទៀតរបស់អាប់ដឡាស៊ីគាត់ឆ្វេងទៀតផុតបាត់អូវិញចៃគាត់ឆ្វេងទៀតរបស់អាប់ដឡាស៊ីវិញចៃស្រង់ដើមយ៉ាងណាយ៉ាងណីអូវិញចៃដើរចូលវិញចៃដើរចូលអត់គាត់ចេញរួចទៀតប្រាក់ចេញរបស់អាប់ដឡាស៊ីបាទវិជ័យវាយឆ្វេងតាមស្នាមចូលបង់សំណាញ់មួយរបស់វិជ័យជីវវត្តបារារបស់អាប់ដឡាស៊ីគាត់មួយទៀតវាយលើរបស់វិជ័យអាយ៉ាគាត់ឆ្វេងមកសងវិជ័យវិជ័យដើរចូលគាត់កាត់ជើងក្រោមរបស់សងវិជ័យបាទវាយស្នាមទៀតមកសងវិជ័យសងវិញពីអាប់ដឡាស៊ីតែវាយគុំទៅមួយទៀតចាក់ជុំគុំចៃសងជុំគុំអាប់ដឡាស៊ីជុំគុំវិញចៃលោកញ៉ាកណាញ៉ែបបៃមកបတ်គុំតាចូលហើយវាយគុំទៅមួយទៀតរបស់អាប់ដឡាស៊ីចូលចាក់លោកញ៉ាកណាញ៉ែបបៃតាទៀតអូអាប់ដឡាស៊ីតាចូលទៀតហើយអត់ទៀតសងវិញចៃបាទបែកទៅនោះវាយគុំទៅរបស់វិញចៃមួយទៀតវាត់លើចូលចាក់ជុំគុំរបស់វិញចៃជុំគុំវិជ័យជុំគុំអាប់ដឡាស៊ីជុំគុំវិជ័យជុំគុំអាប់ដឡាស៊ីដល់លោកញ៉ាងណាស្រែកការ stop កុំមកពៀនតែទៅទៀតទាត់ជើងក្រោមពីអាប់ដឡាស៊ីទាត់លើមួយចូលដៃរបស់វិជ័យអូចូលឆ្វេងរបស់អាប់ដឡាស៊ីវិញអូអាប់ដឡាស៊ីដាក់ចូលវិជ័យថែទាត់មួយទៀតផុតបាត់អូវ៉ាវទាត់បងឆក់ដៃផងតែអត់ចូលចាប់ខ្លួនហើយអាយ៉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 ាបាទជោគអូធាក់មួយបတ်កែងបាទអាប់ដឡាស៊ីដើរចូលកំពេញវាងការចូលទៀតបោះបោះសំបាត់កាប់កែងរប
បស់ពេជ្រឆៃហឹហឹហឹបាទ30 15វិនាទីចុងក្រោយប្រាក់ចែកមួយរបស់អាប់ដឡាស៊ីបាទពេជ្រឆៃគៀនគៀនវាសោកឆៃពត់លើមួយរបស់ពេជ្រឆៃអាយ៉ាអោះបាទលោកអាយ៉ាកណ្ដាលព្រៀបប្រុសព្រៀបចូលអត់អូអត់អីទេបាទប្រាក់មួយនេះដាច់ទៅបាត់បាទពីអាប់ដឡាស៊ីវ៉ៃចុងទ្វេបាទ ਦੇ ប្រសិលឹកមែនតើសម្រាប់អាប់ដឡាស៊ីពត់ជើងក្រោមមកវិជ័យអាវិញនេះចូលក្រោយហើយចាំតនីបេទី3វ៉ៃណារ៉ោកាបាទសូមអរគុណកាយកោបងកូក្រហមសុំវិជ័យ